ចង់និយាយណាគេក៏ដឹងដែរថានៅកំពង់សោមថ្លៃគ្រប់យ៉ាងពិសេសគេល្បីគ្រប់យ៉ាងមិនតាក់ទងជាមួយនឹងបន្ទប់ស្នាក់នៅអាហារហូបចុកអីហ្នឹងគឺដឹងថាថ្លៃបើយើងប្រៀបធៀបមួយពេញប្រៀបធៀបមួយតំបន់ផ្សេងជាមួយសៀមរាបអីចឹងណាគាត់ណាបន្ទប់ស្នាក់នៅតែមួយយ៉ាងហើយបើប្រភេទ Bungalow Resort មាត់ឆ្នេរនឹងតម្លៃ45ដុល្លារ60ដុល្លារឡើងទៅហើយឥឡូវបើខ្ញុំប្រាប់បងប្អូនថាមកមីតាលីអស់តែម្នាក់100,000រៀលបានគ្រប់យ៉ាងទាំងបន្ទប់ប្រភេទ Bungalow ស្នាក់នៅនៅមាត់សមុទ្រហ្មងមានទាំងអាងហែលទឹកមានទាំងភោជនីយដ្ឋាននៅនឹងស្រាប់ហើយ free ជូនបាយឆាគ្រឿងសមុទ្រឆ្ងាញ់មួយចានធំ free ជូនមឹកអាំង free ជូនបកងអប់អំបិលម្ទេសជូន free តុក free អីបងប្អូនអង្គុយលេងមាត់ឆ្នេរបានទៀតប្រាច់គ្នានិយាយរឿងក្នុងចិត្តឯបានមកឆ្ងាញ់សម្រាប់អ្នកដែលអញ្ជើញមកចាប់ពី3អ្នកឡើងទៅយើងប្រគល់ជូនឲ្យបន្ទប់បឹងកាឡូក្រែ2ម៉ាស៊ីនត្រជាក់មានម៉ាស៊ីនទឹកក្តៅមានទូទឹកកកមាន Wi-Fi ជូនក្រែធំ1ម៉ែត្រ80គេង2នាក់ក្រែតូច1ម៉ែត្រ20គេងម្នាក់អញ្ចឹង3នាក់ល្មមហើយ free ជូនម្ហូបដែលខ្ញុំជម្រាបមិញអញ្ចឹងមានបាយឆាគ្រឿងសមុទ្រចានធំមានមឹកអាំងហើយនឹងមានបកងអប់អំបិលម្ទេស free ជូនហើយមានតុមានកៅអីរៀបចំជូននៅមាត់ឆ្នេរក៏បាននៅមាត់អាងហែលទឹកឲ្យអង្គុយលេងក៏បានអញ្ចឹងម្នាក់តែ100,000រៀលគឺចប់បងប្អូនសាគិតបើ100,000រៀលបើដើរទិញអីវ៉ាន់នៅផ្សារគ្រឿងសមុទ្រតែ2គីឡូអស់បាត់ហើយហើយបាទចប់តែបើមកមីតាលីបានទាំងម្ហូបឆ្ងាញ់បានទាំងតុកៅអីអង្គុយបានទាំងបន្ទប់ស្នាក់នៅវត្តសមុទ្រទៀតមកចប់ហ្មងអញ្ចឹងបងប្អូនគិតមើលថាមិនដែរអឺមិនមកលៃគ្នាដាក់គ្នាមួយធីមមកហៅគ្នាមក3នាក់រួចអស់តែម្នាក់100,000ហើយអញ្ចឹងបងប្អូនកុំភ្លេចបើសិនជាចង់អញ្ជើញមកលេងកំពង់សោមចង់បានសេវាកម្មស្នាក់នៅក៏ដូចជាម្ហូបអាហារតម្លៃធូរថ្លៃអាចតាក់ទងមីតាលីបានព្រោះធម្មតាដូចជើងជួលតុកជួលអីគេអង្គុយលេងតាមឆ្នេរក៏4 5ម៉ឺនដែរគាត់តុកអីមួយឈុតហើយដល់មកនេះតែ100,000បានទាំងអស់បងប្អូនយល់ឃើញមិនដែរអញ្ចឹងបើចាប់អារម្មណ៍បើមានតម្រូវការអាចសាកសួរព័ត៌មានបន្ថែមបានចាំខ្ញុំដាក់លេខទូរស័ព្ទនៅខាងលើហ្នឹងកុំភ្លេចបានជួយមកដល់ជួយគ្រប់គ្រងផងហាងឈ្មោះមីតាលីនៅឆ្នេរអូត្រេស2បងប្អូនអរគុណជម្រាបលា។